អ្វីដែលខ្ញុំបានធ្វើដំណើរដើម្បីស្វែងយល់អំពីបញ្ហាទំនឹងលោកដីធ្លីមិនតែទៅនៅខេត្តកោះកុងទេសិនគ្រប់ខេត្តទៅដូចនេះត្រូវខ្ញុំលោកដៃនៅក្នុងបញ្ហាដីធ្លីនេះអត់ដឹងអត់បានច្បាស់ដើម្បីធ្វើកម្រិតហេតុទូទៅសម្ដេចដៃជួងនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយល់ទេខ្ញុំធ្វើរបាយការណ៍ជូនតាមម្នាក់គត់គឺសម្ដេចដៃជួងដូច្នេះទូនីតិរបស់អង្គក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់គឺតាមដានដំណើរការអនុវត្តច្បាប់និងគោលនយោបាយរបស់រាជរដ្ឋាភិបាលទាំងថ្នាក់ជាតិទាំងថ្នាក់ក្រមជាតិយល់ទេលោកទូដូច្នេះអត់អាចកិច្ចមុខបានទេហើយក៏អត់អាចលាក់មុខបានមិនទៅប៉ុណ្្នឹងទេខ្ញុំមានសិទ្ធផ្ដល់យុទ្ធសាស្ត្រដើម្បីកែលម្អអំពីភាពអសកម្មនិងភាពមិនប្រក្រតីភាពអសកម្មមានន័យថាម៉េចបើស្ថាប័នណាមួយដាក់ជាតិរហូតដល់ថ្នាក់កងជាតិមិនយកច្បាប់ទៅអនុវត្តឲ្យបានត្រឹមត្រូវខ្ញុំមានសិទ្ធិរំដោះហើយភាពមិនប្រក្រតីគឺអំពើពុករលួយមិនយកច្បាស់ទេព្រោះចឹងបានខ្ញុំមកកន្លែងនេះដូច្នេះខ្ញុំសូមជម្រាបកុំលឺតាគេអុកញ៉ាយើងភ័យកុំលឺតាគេពាក់ផ្កាយយើងភ័យខ្ញុំលឺតាគេមានដូចមានកាក់យើងភ័យអត់ត្រូវការភ័យតទៀតទេយើងមានច្បាប់ហើយចំណាច់ដៃជួបកើតក្រុមពិសេសហៅថាអូដងក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នឹងដើម្បីយកច្បាប់ជាធំការពៀបជាបរិយមិនការពៀបជាបរិយខុសខាន់ទេណាពជាបរិយណាដែលស្រុកត្រង់ហើយគោរពច្បាប់ហើយគេធ្វើបាបគេជិះជន់ខ្ញុំការពារនេះពីព្រោះខ្ញុំមិនមែនតុលាការខ្ញុំក៏មិនប៉ូលីសដែរប៉ុន្តែខ្ញុំធ្វើរបាយការណ៍ជូនទៅសម្ដេចអាយុផ្ទាល់តែម្ដងខ្ញុំគ្រប់បងអេដាមបងលោកជំទាវខ្ញុំគ្រប់ត្រូវតបបាទលោកតាជាក្រុមការងារជាមួយការងារទាំងអស់បាទហើយសូមគោរពបងប្អូនយើងទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅពេលនេះបាទខ្ញុំបាទឈ្មោះស៊ូនជុំបាទជាអតីតសមារណកម្មដែលបានរស់នៅទឹកដីកូនកុកនេះតាំងពីឆ្នាំ1996មកហើយទន្ទឹមនឹងនេះដែលបានកើតឡើងជាសមារណកម្មសូមរំលឹកនៅរឿងដើមខ្លះដែលជារឿងរបស់ប្រទេសជាតិបាទគឺមានន័យថាសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនហ្នឹងលោកបានរៀបចំជាគោលនយោបាយឆ្នះឆ្នះក្រមគោលនយោបាយឆ្នះឆ្នះធំ3ដែលពួកយើងខ្ញុំទាំងអស់គ្នាយល់ឃើញថាបាទប្រទេសជាតិយើងមានសេចក្តីសុខប្រជាពលរដ្ឋយើងទទួលជ័យជំនះប្រជាពលរដ្ឋយើងជាអ្នកឈ្នះមានន័យថាសុខសន្តិភាពអញ្ចឹងពួកខ្ញុំបាទនេះដែលមានខ្ញុំបាទជាអ្នក
ដឹកនាំនៅទីនេះបានចូលរួមធ្វើសមារកម្មយ៉ាងពេញចិត្តពេញថ្លើមពេញទំហឹងហើយរស់នៅក្នុងសំណាញ់ច្បាប់រហូតតាំងពីពេលនោះមកទន្ទឹមនឹងនេះខ្ញុំក៏សូមរំលឹកឡើងវិញនៅរំលឹកអំពីគោលនយោបាយធំ3របស់សម្ដេចអគ្គមហាសេនាបតីដេកជូដែលលោកបានរៀបចំឡើងហើយគឺមានការពេញចិត្តនឹងគឺថាទី1គោលនយោបាយទី1គឺពួកយើងខ្ញុំមករៀបចំជាអង្គភាពកងទ័ពមានតួនាទីមានអវ័យអវ័យជាទ្រព្យសម្បត្តិមានការរស់នៅទីកន្លែងសមស្របដែលរាជរដ្ឋាភិបាលអាចអនុញ្ញាតបាននឹងទី1ទី2គឺមានសិទ្ធិរស់នៅប្រកបមុខរបរឬក៏ធ្វើអ្វីអ្វីដល់ហើយស្នាក់នៅជាដើមគឺត្រូវតែរស់នៅជាមនុស្សដែលក្រមការគោរពច្បាប់ហើយមានសិទ្ធិពេញទីដូចជាបរិបទយើងដូចជំនឿជាតិយើងខ្មែរយើងនៅលើទឹកដីកម្ពុជាទាំងអស់អញ្ចឹងហ្មងបាទយោងទៅតាមការរៀបចំអញ្ចឹងហើយនិយាយដល់ឡែកតែខ្ញុំអភិវឌ្ឍផ្នែកខាងបងប្អូនដាច់ខ្លួននៅតំបន់កូនកុកចាស់យូរនេះដែលហៅថាទឹកដីកូនកុកចាស់នេះចង់រំលឹកឡើងវិញពីដើមដែរថាគឺជាការពេញចិត្តពេញខ្លាំងរបស់ពួកយើងខ្ញុំហើយនឹងខ្ញុំផ្ទាល់តែម្ដងនិយាយថាខ្ញុំពេញចិត្តហ្មងទឹកដីកូនកុកយើងនេះយើងមានទាំងទឹកយើងមានទាំងវាលស្រែយើងមានទាំងកន្លែងធ្វើចំការប្រកបតដោយទឹកដីមានជីជាតិហើយយើងបានធ្វើមកឆ្លងកាត់តាំងពី96រហូតមកដល់បច្ចុប្បន្ននេះគឺរយៈពេល20ជាងឆ្នាំហើយបាទហើយការធ្វើប្រឹងប្រែងរបស់យើងសូមបញ្ជាក់ថាការប្រឹងរបស់ពួកយើងខ្ញុំនេះតាំងពី96មកដល់ឆ្នាំ2001ទេក្រោយឆ្នាំ2001มันបានធ្វើប៉ុន្មានទេចង់និយាយថាតាមច្បាប់ភូមិបាល2001ហ្នឹងពួកយើងខ្ញុំមានសិទ្ធិរស់នៅក្រមច្បាប់ទាំងស្រុងដែលហៅថាក្រមច្បាប់គឺមានន័យថាភោគៈដែលបងប្អូនយើងនិងខ្ញុំបានខំប្រឹងនឹងគឺមានដំណាំជាចំការមានដំណាំជាស្រែគឺមានស្រូវផលស្រូវហូបរហូតមិនដែលទិញទេលក់ទៀតបាទហើយអភិវឌ្ឍរហូតទៅដល់ពួកយើងខ្ញុំនោះមានមធ្យោបាយមានឧបករណ៍មានរបស់ប្រើប្រាស់ដើម្បីធ្វើស្រែធ្វើចំការនោះពេញហើយចំការនោះក៏ទទួលផលដូចជាចន្ទទីផ្លែយើងយកផលជារៀងរហូតបាទនឹងខ្ញុំសូមជម្រាបជូនដល់ថ្មីថាអ្វីដែលពួកខ្ញុំបានធ្វើហើយខ្ញុំបានធ្វើតែសម្បែងក៏អញ្ចឹងដែរមានលំនៅឋានពិតប្រាកដមួយថ្ងៃដឹងតែខំប្រឹងធ្វើការទៅចំការផងពេលរដូវវស្សាទៅធ្វើស្រែគឺគិតស្រែអញ្ចឹងពួកយើងខ្ញុំគឺគោរពតាមគោលនយោបាយធំ3របស់សម្ដេចអគ្គមហាសេនាបតីជួនគឺគោរពដោយអត់មានលក្ខខណ្ឌឲ្យធ្វើបានល្អណាមិនមែនកើតមកឲ្យគោរពចូលធ្វើជាសមារណកម្មហើយទៅធ្វើអីផ្សេងអត់មានទេគឺប្រឹងហ្មងជាក់ស្ដែងបងប្អូនទៅមើលទៅពួកយើងខ្ញុំរស់នៅរបៀបម៉េចដូចជាខ្ញុំមានទាំងស្រែមានទាំងឧបករណ៍ប្រើសពបែបយ៉ាងមានទាំងលំនៅឋានធ្វើលំនៅឋានចែកកូនដូចជាលំនៅឋាននេះជាដើមមិនបានគឺការប្រឹងប្រែងដោយញើសដោយឈាមត្រឹមត្រូវអត់មានធ្វើឡើងដោយហិង្សាឬក៏ទៅបោកគេធ្វើទៅជាពាក់លុយគេគឺអត់ទេបាទពួកយើងខ្ញុំគឺធ្វើត្រឹមត្រូវអញ្ចឹងខ្ញុំចង់រំលឹកថាពីរឿងពុកកែបាទពួកយើងខ្ញុំបានធ្វើជាចំការមានចំការមានដំណាំសុខហិតតាត្រង់នេះខ្ញុំចង់សួរថាបងប្អូនជឿឬមិនជឿប៉ុន្តែបើខ្ញុំជឿខ្លួនឯងថាហើយចុះហេតុអីបានជាខ្ញុំមានដីច្រើនបើខ្ញុំឆ្លើយខ្ញុំថាវាជាសមត្ថភាពរបស់មនុស្ស
មនុស្សដែលមានសមត្ថភាពចុះដូចជាក្មួយសឹងតែអេវ៉ាន់ព្រោះគាត់មានដីរាប់សិបហិកតាដូចតែគ្នាហ្នឹងអូលោកអុកញ៉ាលីយ៉ុងផាន់មានដីរាប់សិបហិកតាជារឿងរបស់លោកខ្ញុំក៏ខ្ញុំមានដែរតែអ្វីដែលខ្ញុំចង់និយាយពីនេះគឺនៅក្រមច្បាប់ខ្ញុំនិយាយថាបើខ្ញុំមានទៅហើយហ្នឹងមានដោយយុត្តិធម៌ត្រឹមត្រូវដោយយើងដោយឈាមអត់ដៅកហើយហើយបើសិនជាដីរបស់ខ្ញុំនេះបងប្អូនពលរដ្ឋខ្ញុំទាំងអស់ដែលនៅជាមួយខ្ញុំថាអង្គជុំយកដីខ្ញុំអង្គជុំនឹងបោកប្រាស់ខ្ញុំខ្ញុំទទួលព្រោះអ្នកដើមអាចនិយាយបានទេកូនកុកគឺពួកកូនកុកបាទប្រជាប្រដ្ឋកូនកុកទទួលស្គាល់បានគឺគាត់រស់នៅជាមួយគ្នាស័ក្តិសិទ្ធិផ្ទាល់តាប៉ុន្តែបងប្អូនយើងគាត់អត់មានអីជាមួយខ្ញុំទេខ្ញុំថាខ្ញុំស្រឡាញ់ខ្ញុំត្រឹមត្រូវខ្ញុំចេះរស់ល្អជាមួយបងប្អូនខ្ញុំអត់មានរឿងតែរឿងអកុសលយ៉ាងម៉េចពេលដែល50 100 50 100ផ្ទះអស់ទៅនោះសម្រាប់ខ្ញុំខ្ញុំគិតថាវាអបាត់ទៅហើយខ្ញុំមិននិយាយរឿងដែលខ្ញុំនិយាយធ្ងន់សំទោសដែលវែងឆ្ងាយតិចគឺចង់និយាយអំពីអ្វីដែលសល់ដីដែលសល់ដីដែលសល់ខ្ញុំនិយាយថាជាកម្មសិទ្ធិជាភពកៈរបស់ខ្ញុំតាំងពីនៅមកមានចន្ទទីមានដំណាំមីទាំងអស់ហ្នឹងជាពិសេសនេះតាមផ្លូវ highway នេះខ្ញុំអត់ដឹងថាមានផ្លូវ highway ហ្នឹងទេទីមុខអត់មានទេផ្លូវដែលខ្ញុំបង្កើតឡើងគឺផ្លូវតាមប្រទេសកម្ពុជារហូតទៅដល់បាត់កាននេះនេះជាការពិតប៉ុន្តែក្រោយមកនោះក៏បានអភិវឌ្ឍធ្វើផ្លូវកណ្ដាលទៅសាទៅហ្នឹងជារឿងមួយប៉ុន្តែផ្លូវ highway នេះគឺខ្ញុំអត់ដឹងទេគឺក្រុមហ៊ុនយូរីជីគេធ្វើមកជាអកុសលអីសម្រាប់ខ្ញុំនៅបាត់បង់គឺវាឆ្លងកាត់ដីខ្ញុំសឹងទាំងអស់បាទឆ្លងកាត់ដីខ្ញុំសឹងទាំងអស់ហើយចង់និយាយសកលនៅពេលនេះជម្រាបជូនលោកឯកឧត្តមបងប្អូនយើងទាំងអស់បងប្អូនក្រុមការងារជំនាញការងារទាំងអស់ហ្នឹងហើយបងប្អូនសមាជិកក្រីដែលលោកបានអញ្ជើញមកស្ដាប់ហ្នឹងចង់និយាយថាចុះបើប្រឡូវនៅតាម highway នេះឆ្លងកាត់ដីភូកៈរបស់ខ្ញុំអ្វីដែលសល់ពាក្យអភិវឌ្ឍខ្ញុំលះបង់អស់ទៅហើយចុះបើនៅសល់ហ្នឹងខ្ញុំក៏សូមថាកុំយករបស់ខ្ញុំទៀតតែទុយទៅវិញដូចជាការ៉ាសាំងណាខ្ញុំទៅហាមទៅខាត់ប្រមាណដល់ខ្ញុំថាដីហ្នឹងដីខ្ញុំភូកៈរបស់ខ្ញុំសល់អំពីការអភិវឌ្ឍអឺនៅសល់អញ្ចឹងហើយខ្ញុំសុំវិញបងប្អូនកុំយកទៅអីរឹតតែធ្វើរឹតតែយករហូតដល់រងថ្ងៃពេលនេះអត់ឈប់ទេនៅប្រឹងធ្វើទៀតខ្ញុំសួរថាតើច្បាប់អ្នកយកហ្នឹងត្រូវទេយករបស់គេអញ្ចឹងណាអាហ្នឹងជារឿងមួយដែលខ្ញុំត្រូវតែជម្រាបជូនពេលនេះព្រោះពេលនេះកម្រណាស់ខ្ញុំជាង10ឆ្នាំហើយដែលខ្ញុំជួបប្រទេសដីធ្លីខ្ញុំមិនដែលមានការវែកញែកហើយខ្ញុំមិនដែលមានឱកាសនិយាយការពិតយ៉ាងនេះទេតែពេលនេះខ្ញុំមានសិទ្ធិនិយាយអញ្ចឹងខ្ញុំនិយាយពីការពិតបាទខ្ញុំនិយាយត្រឹមត្រូវឬមិនត្រឹមត្រូវបងប្អូនកូនកុកលោកតែដៃខ្ញុំមួយមើលបាទអញ្ចឹងមានន័យថាបងប្អូនកូនកុកយើងក៏អត់មានទំនាស់ជាមួយខ្ញុំទេបាទអ្នកដែលទំនាស់គឺអ្នកយកដៃខ្ញុំអ្នកយកដៃខ្ញុំជាអ្នកណាគឺអ្នកដែលយកដៃខ្ញុំហ្នឹងនិយាយត្រង់ទៅគាត់សិតតែមានតួនាទីគាត់មានតួនាទីឲ្យធំធំគួរសមទៀតប៉ុន្តែមិនមែនទាំងអស់ទេបងប្អូនយើងល្អច្រើនណាស់3 4 5នាក់ប៉ុណ្ណឹងទេក្នុងចំណោមមន្ត្រីរាជការដែលគាត់ធ្វើការងារបម្រើប្រជារដ្ឋនៅទីនេះគឺមានតែ2 3នាក់ទេដែលយកដៃខ្ញុំហ្នឹងនោះអញ្ចឹងពេលនេះខ្ញុំទទួលទៅវិញថាខ្ញុំអត់ប្រដឹងទេខ្ញុំមិនដែលប្រដឹងទេគឺដោយលោកបងឯកឧត្តមគាត់បានមានប្រសាសន៍អញ្ចឹងគឺខ្ញុំដើររកច្បាស់ឥឡូវខ្ញុំទៅជួបគាត់បាទខ្ញុំគោរពជំរាបសួរ
លោកបងឯកឧត្តមអញ្ចឹងទៅលោកមានចិត្តមេត្តាមកឲ្យខ្ញុំមានឱកាសបកស្រាយអញ្ចឹងខ្ញុំនិយាយការពិតខ្ញុំសូមទទួលថាបងប្អូនដែលយកដៃខ្ញុំនឹងហើយនឹងឈប់យកទៅខ្ញុំសូមវិញតែប៉ុណ្ណឹងទេបាទហើយបើមិនឲ្យទេគឺមានតែដល់សម្ដេចអគ្គមហាសេនាហើយហើយបើសម្ដេចអគ្គមហាសេនាហើយខ្ញុំហ្នឹងគឺបានស្រុះស្រួលគ្នាហើយខ្ញុំគោរពលោកធ្វើតាមតលោកធ្វើតាមតែច្បាប់រស់នៅជាមួយបងប្អូនយ៉ាងអញ្ចឹងខ្ញុំសង្ឃឹមមានប៉ុណ្ណឹងទេក្នុងការដូចថាបញ្ជាក់អំពីអ្វីដែលខ្លួនចង់និយាយចង់ជម្រាបជូនបងឯកឧត្តមហើយនឹងបងប្អូនពលរដ្ឋយើងទាំងអស់ហើយជាពិសេសបងប្អូនសមាជិកដែលលោកបានអញ្ជើញមកស្ដាប់បាទជាសាវនាការមួយនេះបាទខ្ញុំសូមអរគុណសូមអរយោបល់បាទ